បែកភាពខ្មែរណាគេដែរអូន ខំខ្លារៀមបង ខំការរៀមដែរជួបគាត់អត់ អត់ទេ អត់ដែរជួបគាត់ទេចុះមិនពេលជួបគាត់គិតថាមិនដែរ អឺជួបគាត់គិតថាល្អបង អូ បាទ តែមកទេល្អល្អណា ដល់ឆ្លងកាត់បរទេសសិន ដល់មកបរទេសសិន បាទ ប៊ូស្ត្រងគុនខ្មែរសប្តាហ៍នេះពេញលេងហើយអ្នកខេត្តសៀមរាបបាទកុំភ្លេចទៅចូលរួមទស្សនាបានច្រើនកកនៅក្នុងនោះក៏មានបេក្ខភាព Women Tournament គឺសែមកុងគានេះហើយពុកម៉ែបងប្អូនបាទហើយខ្មែរមករូបទៀតនោះគឺខំខ្លារៀមពុកម៉ែបងប្អូននៅក្នុងនោះក៏មានកីឡាករបរទេសពីររូបទៀតដែលត្រូវមកប្រកួតប្រជែងដណ្ដើមពានអមដោយប្រាក់លាននៅក្នុងជំនួបដ៏បែកផ្កាភ្លើងនេះបាទពូពុកម៉ែបងប្អូនប្រកាសជាដឹងហើយថា សែមកុងគានេះគឺជាកីឡាករមួយដែលអាចនិយាយបានថាជាពន្លកថ្មីដែលទៅតែដុះដាលមកទេពុកម៉ែបងប្អូនប៉ុន្តែល្អណាស់បាទអញ្ចឹងថាចាំមើលថាអាចឆ្លងកាត់បាល់បរទេសនឹងពីររូបនឹងរួចទេប៉ះជាមួយនឹងខំក្លារៀមក៏កាន់តែញាក់សាច់ដែរបាទនៅខាងខេត្តសៀមរាបកុំភ្លេចចូលរួមទស្សនាបានច្រើនកកដើម្បីជាការលើកទឹកចិត្ត ជំរាបសួរសែនកុងគា បាទសួរបង សប្តាហ៍នេះមានឈ្មោះទៅប្រកួតខាងណាដែរអូន អឺនៅសៀមរាបបង លក្ខណៈអីដែរ លក្ខណៈ format បង លក្ខណៈ format tournament ណា បាទបង ថ្ងៃសៅរ៍ម៉ោង6ល្ងាចនៅសៀមរាបអូពុកម៉ែបងប្អូនអ្នកសៀមរាបចាំមើលការប្រកួតរបស់សែនកុងគាលក្ខណៈ format tournament បែកភាពខ្មែរណាគេដែរអូន ខំខ្លារៀមបង ខំការរៀមដែរជួបគាត់អត់ អត់ទេ អត់ដែរជួបគាត់ទេចុះមិនពេលជួបគាត់គិតថាមិនដែរ អឺជួបគាត់គិតថាល្អបង អូ បាទ តែមកទេល្អល្អណា ដល់ឆ្លងកាត់បរទេសសិន ដល់មកបរទេសសិន បាទ អញ្ចឹងសែនកុងគាហាត់ខ្មែរមួយឆ្នាំហើយ អឺ2ឆ្នាំហើយបង 2ឆ្នាំហើយគួតបានបានគួតទេពេលច្បាច់ផង អឺ45គូបង នេះបានចាញ់បាន ឈ្នះឈ្នះ36ចាញ់8ស្មើ2 អូលទ្ធផលល្អដែរណាអត់គុំជាត្រូវជាអីជាមួយនឹងឡុងសំណាង ត្រូវជាប្អូនប្រុសកើត អូនគាត់កើតក៏មានហាត់ក្បាច់ហាត់មានអីគាត់មកខ្លះ រៀនហាត់តិចតិចដែរបង ហាត់តិចដែរអូយយប្រកួតផងមែនទៅមិនធ្លាប់ប្រកួតប៉ុន្មានដងហើយ អឺ3 3ដងកន្លងមកបង4ដងទៅហ្នឹង ជោគជ័យបានប៉ុន្មានដង ជោគជ័យបានម្ដង ជ័យបានម្ដងណាចូលលើកនេះ format tournament មានបែកវិខ្មែរយើងខាងក្លារៀមសង្ឃឹមប៉ុន្មាន100យើង អឺសង្ឃឹម60%ចុះ ក៏មកទៅ100 បាទ ចុះការវឹកហាត់បច្ចុប្បន្ននេះមិនដែរ អឺហាត់ពេញមកហាត់រងថ្ងៃ ហាត់ពេញហាត់រាល់ថ្ងៃទេមកហាត់ហ្នឹងចាំបាច់ក្បូអីមានបន្ថែមក្បាច់គ្នាខ្លះទៀតទេ អឺមានតិចតិចបង បែរតាតទៅមុខថាអាចនឹងសង្ឃឹមថាបានលេងខ្សែក្រវ៉ាត់បានអីមើលទៅ អឺទៅមុខបើអាចនឹងល្បីអាចបានលេងបង បច្ចុប្បន្នយើងបានហើយ អាយុ20បង 20ឆ្នាំហើយណា បាទ អូចឹងយើងនៅមានពេលដែលត្រូវវិវត្តខ្លួនបានយូរទៀតមានអីផ្ដាំយ៉ាងទៅដល់ពុកម៉ែបងប្អូនអ្នកសៀមរាបដើម្បីរងចាំទស្សនាការប្រកួតរបស់សែនគង្គគាកម្មវិធីយូត្រង អរគុណដល់ពុកម៉ែបងប្អូនហើយចូលរួមទស្សនាបានច្រើនកះកនៅទឹកដីសៀមរាប ហ្នឹងហើយថ្ងៃសៅរ៍ទី22នេះកម្មវិធីរបស់បាយ័នអូចឹងអរគុណច្រើនគង្គគាជូនពរជោគជ័យសង្ឃឹមថាធ្វើបានល្អ បាទបងបាទ អរគុណច្រើន